សម្ដែងទៅគាត់ថាបានមានបញ្ញាតើបញ្ញាជាទូអីកើតអីឡើយទៀតណាអញ្ចឹងបញ្ញាដូចថាបើយើងរៀបរាប់អំពីបញ្ញាវិញបញ្ញាអ្វីដែលជាលក្ខណៈអ្វីដែលជារសអ្វីដែលជាបច្ចបច្ចុប្បឋានអ្វីដែលជាអនសង្ខអ្វីដែលជាអត្តន័យរបស់បញ្ញាញាតិញោមដែលបានឆ្ងល់សួរនាងខ្ញុំកណាណាតើសេចក្តីល្អអ្វីខ្លះដែលធ្វើឲ្យបញ្ញាដែលធ្វើឲ្យបញ្ញាយើងនឹងមានប្រមាណយ៉ាងព្រះអង្គលោកសម្ដែងថាកាលដែលចិត្តឃើញនៅអារម្មណ៍ទាំងឡាយទៅតាមសេចក្តីពិតនៃអារម្មណ៍នោះលោកហៅថាបញ្ញាម្យ៉ាងទៀតការពិចារណាឃើញនៅអ្វីដែលជាប្រយោជន៍និងអ្វីដែលជាវិសេសបំផុតនោះហៅថាបញ្ញានេះជាអត្តន័យនឹងតាមន័យរបស់អភិធម្មទៀតណាហើយបញ្ញានឹងគឺការយល់ដឹងការបញ្ញាគឺការយល់ដឹងគឺញាណគឺការពិនិត្យវិច័យធម៌ការវែងញែកការកំណត់នៅសេចក្តីការពិនិត្យនៅវិច័យនោះមានលក្ខណៈជាការសិក្សាដោយថាពីអប់រំចិត្តពីអាណាបាណឹងទៅរហូតដល់សមាធិចិត្តស្ងប់ជ្រៅជ្រះជំនាញដល់ទៅនឹងចម្រើនវិបស្សនាទៀតដែលដឹងអំពីរូបបធរនាមបធររូបបរមត្ថនាមបរមត្ថនេះជាដើមអញ្ចឹងហ្នឹងហៅថាបញ្ញាចាប់ធ្លុះទៀតណាស្ថិតក្នុងការពិចារណាដែលជាការឃើញច្បាស់និងទាញនោកមកនៅញៀនគេហៅថាញៀនទៀតណាញៀនបញ្ញាគឺជាគុណបញ្ញាមួយដែលគេហៅថាមានអំណាចបញ្ញាព្រះអង្គដូចព្រះថាដូចជាដាវទេណាដូចជាដាវដូចជាពន្លឺបញ្ញាគឺភាពរុងរឿងបញ្ញាគឺជាចង្គៀងហើយបញ្ញាគឺជារតនវត្ថុសំខាន់សេចក្តីដែលមិនវង្វេងការពិនិត្យវិច័យធម៌ការយល់ត្រូវទាំងឡាយទាំងអស់នេះហើយហៅថាបញ្ញាអញ្ចឹងការបានសម្រេចនៅសច្ចៈគឺជាលក្ខណៈការពិនិត្យវិច័យគឺជារសការមិនវង្វេងគឺជាបច្ចឋានអញ្ចឹងសច្ចៈទាំង4គឺជាបន្ទាត់ឋានម្យ៉ាងទៀតការយល់ច្បាស់នៅលក្ខណៈការចូលទៅដល់សច្ចធម៌គឺជារសការកម្ចាត់ចោលនៅភាពងងឹតនៃអវិជ្ជាគឺជាបច្ចុប្បឋានបដិសម្បទាទាំង4ជាបន្ទាត់ឋានរបស់បញ្ញាអញ្ចឹងអានិសង្សរបស់បញ្ញានឹងមិនអាចប្រមាណក្នុងការរាប់បានទេទៀតអានិសង្សរបស់បញ្ញាដែលសង្ខេបមានសេចក្តីល្អទាំងពួងមានពលឺកើតឡើងមកបានព្រោះបញ្ញាប្រងលោកសំដែងទេណាទី2បញ្ញាគឺថានាំទៅដល់ឈានឋានៈខ្ពស់នាំបុគ្គលដែលបានសម្រេចឈានដល់ទៅហៅថាចិត្តចតុត្តបញ្ញានឹងចំបញ្ញាឈាននេះជាដើមអញ្ចឹងទី3បុគ្គលឈានចូលទៅដល់អរិយមគ្គបានដោយបញ្ញាហើយឃើញនៅផលដ៏ឧត្តមនៃហៅថាសតិទេណាបញ្ញាជាធរដ៏ឧត្តមប្រសើរជាកែវភ្នែកនៃវត្ថុទាំងពួងហើយភាពសាបសូន្យនៃបញ្ញាគឺសេចក្តីមិនបរិសុទ្ធការចម្រើននៅបញ្ញាគឺមិនមានអ្វីប្រៀបស្មើបានទេបុគ្គលអ្នកដែលជាមច្ឆាទិដ្ឋិទាំងពួងបានព្រោះកើតមកសេចក្តីហៅថាយល់ខុសទេណាមច្ឆាទិដ្ឋិយល់ខុសបញ្ញាហ្នឹងក៏មិនអាចចាក់ធ្លុះនៅសច្ចធម៌ព្រះអង្គបានចឹងដូចព្រះអង្គប្រៀបថាជន់ពីលធ្វើសេចក្តីអាក្រក់ក៏ព្រោះតែតណ្ហាព្រោះតែកិលេសនឹងឯងព្រោះតែអត់បញ្ញាជនដែលមានបញ្ញាហ្នឹងមិនត្រូវតណ្ហាអូសទាញទៅបានទេទៀតដូច្នេះទើបជាអ្នកដែលខ្ពង់ខ្ពស់ជាងគេជាអ្នកដែលរស់នៅដោយត្រឹមត្រូវហើយនឹងចង្អុលបង្ហាញនៅប្រយោជន៍ទាំងពីរយ៉ាងពោលគឺប្រយោជន៍នៅក្នុងលោកនេះនិងប្រយោជន៍ទៅលោកខាងមុខអញ្ចឹង
អ្នកដែលគេចង្អល់ជាអ្នកដែលអ្នកដែលរស់នៅយ៉ាងសេរីនិងរឹងប៉ឹងបានឃើញទាំងទុកឃើញទាំងសុខច្រើនបែបយ៉ាងនឹងដឹងពីបច្ច័យហេតុនៃរបស់នាមរូបចិត្តកាយជាចោះទីណាបើថាមិនស្គាល់នាមរូបគឺចិត្តនិងកាយទំនៀមទម្លាប់បញ្ញានេះជាសច្ចធម៌ព្រះអង្គថាជាសច្ចធម៌ជាវិលនៃសេចក្តីល្អទៀតជាវិលនៃសេចក្តីល្អព្រោះថាបញ្ញាកើតឡើងទើបបុគ្គលបានសម្រេចនូវធម៌ដ៏ប្រសើរព្រោះបញ្ញានឹងឯងដែលជាបុគ្គលដែលជាការបុគ្គលដែលដកឫសកៅរបស់សេចក្តីអាក្រក់ពោលគឺសេចក្តីអាក្រក់ហ្នឹងគឺកិលេសនឹងឯងអកុសលទេណាឬក៏អវិជ្ជានឹងឯងដកនៅឫសកៅអាក្រក់ហ្នឹងចេញដូចជាលោភៈទោសៈមោហៈកំណើតដែលជាកំណើតរបស់ចរិយាភិតិនិងមរណៈនិងសភាវៈអាក្រក់ដតីទៀតដែលមិនមាននរណាអាចធ្វើបានពីមុនមកទេចឹងបញ្ញានឹងបានដល់ញៀនហើយបានន័យថាការដកខ្លួនចេញផុតអំពីអំពើអាក្រក់បានអំពើល្អដល់ប្រសើរសេចក្តីល្អចំពោះចំពោះណាខ្លះដែលនាំឲ្យកើតបញ្ញាបញ្ញាកើតឡើងព្រោះសេចក្តីល្អ11យ៉ាងគឺការសិក្សានៅអត្តន័យរបស់គម្ពីរការធ្វើអំពើល្អផ្សេងៗការមានសីលដ៏បរិសុទ្ធការចម្រើននូវសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានការបានឃើញនៅអរិយសច្ចធម៌ទាំង4ការធ្វើចិត្តឲ្យស្ងប់ការថិតនៅក្នុងឈានគ្រប់ពេលធ្វើចិត្តឲ្យប្រះចាក់ពីនិវត្តជាដើមនឹងព្រះអង្គថានេះជាតួបញ្ញាទេណាការមិនសែបគប់នឹងជនពាលការដែលសែបគប់តែនឹងបណ្ឌិតនឹងដែរដែលធ្វើឲ្យបញ្ញានឹងបានឃើញនៅអំពើអាក្រក់របស់ជនពាលហើយក៏មិនសែបគប់ហើយក៏មិនសែបគប់នឹងបណ្ឌិតគឺដូចជាអ្នកដែលលោកមានការប្រទាននៅអាវាតធរណិកាដែលថាមានសិលអប់រំមានសមាធិឲ្យបានស្ងប់ចិត្តអញ្ចឹងបញ្ញាមាន2គឺបញ្ញាលោកិយៈ1ព្រមទាំងបញ្ញាលោកុត្តរៈ1នៅក្នុងទីនេះបញ្ញាដែលសម្បយុត្តដោយអរិយមគ្គនឹងអរិយផលគឺបញ្ញាលោកុត្តរៈទេណាចំណែកឯបញ្ញាដតីទៀតគឺជាបញ្ញាលោកិយៈចំណែកឯបញ្ញាលោកិយៈនឹងដែលប្រកបដោយគឺថាការដែលយើងអនសវៈបញ្ញាលោកិយៈជាបញ្ញាដែលប្រកបដោយអសវៈសំយោគជនមានអីខ្លះគន្ធៈអោខៈយោគៈភាសៈនៅក្នុងកលេសតណ្ហានឹងឯងទៀតចំណែកឯលោកុត្តរៈបញ្ញាគឺបញ្ញាដែលប្រឆាំងអំពីអសវៈมันមានប្រយោជន៍มันមានគន្ធៈអខៈនិវរធទាំង5នឹងឯងដែលព្រះអង្គលោកបញ្ជាក់ជូនថាញាតញោមដែលឆ្ងល់សួរថាពេលណាដែលអ្នកខ្ញុំកាសំដែងទៅថាឃើញបញ្ញាចក្ខុនៅអរិយសច្ចធម៌ហ្នឹងគឺបញ្ញាហ្នឹងជាអ្វីអញ្ចឹងអ្នកខ្ញុំកណាក៏បានរាប់រៀបជូនញាតញោមពុទ្ធបរិស័ទនៅក្នុងទីនេះឲ្យបានយល់ថាបញ្ញាដោយព្រះអង្គបានសំដែងអំបញ្ញមិញហ្នឹងដែលអ្នកខ្ញុំកណាក៏ចេញពីគម្ពីរវិសុទ្ធិមគ្គទេណាដែលលោកឡើងពីតួបញ្ញាដែលនឹងញៀនគឺរបោកសរុបទាំងអស់ទៅអ្នកដែលបានស្ដាប់អ្នកដែលបបបត្តិបានស្ងប់ចិត្តបានសមាធិហើយបានសភាវៈពលត្រូវហើយក៏កើតនឿយណាយនឹងឯងហៅថាបញ្ញាទៀតបានឃើញនៅទុក្ខសច្ចៈសមុទយសច្ចៈមគ្គនរោសច្ចៈមគ្គសច្ចៈហើយក៏ឈប់មច្ឆាទិដ្ឋិក៏បែរមកមានការរក្សាសិលក៏មកអប់រំចិត្តផ្នែកខាងសមាធិក៏បានឃើញនៅវិបស្សនាតួបញ្ញានេះដែលញោតញោមសួរញាងខ្ញុំមកកណាតាមខមមិនថាវិបស្សនាប្រែមកថាបញ្ញាវាមានអត្តន័យទូលំទូលាយទៀតណាស់នៅក្នុងល្ងាចនេះញាងខ្ញុំកណាក៏
សូមសម្ដែងពីបញ្ញាហ្នឹងដើម្បីឲ្យញាតិញោមបានយល់ថាវិបស្សនាវិបស្សនាបានន័យថាអ្នកដែលឃើញនៅរូបបរមត្ថនាមបរមត្ថឃើញនៅអនិច្ចំទុក្ខំអនត្តាអ្នកដែលនឿយណាយអស់ការប្រកាន់នឹងតណ្ហាវាមានច្រើនទៅទៀតទេណាចឹងលើកឡើងអំពីការដែលយើងបានឃើញនៅទូសច្ចធម៌គឺដោយខ្ញុំមានខ្ញុំកាលបានសម្ដែងថាទុក្ខសច្ចៈវាកើតអំពីនៅអយតនៈទាំង12ញាតិញោមអយតនៈទាំង12ដែលវាពាល់ត្រូវប៉ះផ្ទុបគ្នាដោយភាសៈទៅក៏វាកើតជាកុសលនិងអកុសលចិត្តត្រង់ណាដែលយើងកើតអកុសលនេះវានៅក្នុងពេលណាដែលយើងកើតប៉ះផ្ទុបមកតាមទ្វាត6អារម្មណ៍6ហើយគឺវាកើតជាអារម្មណ៍គេហៅថាអត្ថរម្មណ៍និងអនត្ថរម្មណ៍អារម្មណ៍ល្អគឺជាអារម្មណ៍ដែលជាកុសលអារម្មណ៍ដែលយើងបានបំពេញទានយើងបានរក្សាសិលយើងបានអប់រំចិត្តនឹងឯងយើងបានអភ័យឲ្យមិនប្រកាន់មិនឆ្លោះមិនប្រកែកមិនប្រកាន់មិនព្យាបាទគ្នាអានឹងអារម្មណ៍ល្អក៏ធ្វើឲ្យចិត្តនឹងចូលទៅតោងនៅអារម្មណ៍ទាំងអស់នោះគេថាអត្ថរម្មណ៍ហើយអនត្ថរម្មណ៍នឹងអារម្មណ៍ឋានថ្នាក់អារម្មណ៍ដែលព្យាបាទអារម្មណ៍ដែលមិនចង់ឲ្យអ្នកទីមានសេចក្តីសុខក៏វាប៉ះផ្ទុកមកហើយក៏មានចិត្តមួយទៅប្រកាន់ទៅក្នុងអនត្ថរម្មណ៍នឹងហើយក៏ធ្វើឲ្យចិត្តនឹងស្អប់ចិត្តនឹងចាក់រុកឆ្កឹះគៀលទៀតណាចិត្តនឹងមិនចង់ឲ្យអ្នកតន្ត្រីមានក្តីសុខចង់ឲ្យតែគេវានេះអាហ្នឹងគេហៅថាវាឃើញទៅក្នុងផ្លូវអត្ថរម្មណ៍និងអនត្ថរម្មណ៍ហើយអារម្មណ៍ទាំងអស់នោះធ្វើឲ្យបញ្ញាដែលអ្នកបានយល់នៅភាពត្រូវជាសមាធិក៏ឃើញនៅក៏ស្ដាប់នៅពុទ្ធកាប្រសមាសម្ពុទ្ធទៅក៏យល់ចាក់ធ្លុះនៅបញ្ញានឹងឯងឃើញរបស់ដែលមិនទៀងណាឃើញរបស់ជាទុក្ខឃើញរបស់សូន្យជាអនត្តាដូច្នេះសង្ខារទាំងអស់ជារបស់សាបសូន្យគ្រាន់តែយើងនិយាយហើយយើងមិនបដិបត្តិវាអត់មានបានបញ្ញានឹងបានគ្រាន់តែស្ដាប់ហើយក៏ចោលទេណាវាបានត្រឹមតែស្ដាប់បើស្ដាប់ហើយយកទៅពិចារណានឹងញាតិញោមបានជួបនឹងបញ្ញានេះឯងនេះបញ្ញានេះខ្ញុំបានសម្ដែងបិញមិញញាតិញោមខាងបាត់ដំបងនេះណាហេតុអីបានវិបស្សនាហ្នឹងប្រែថាទូបញ្ញាព្រោះវិបស្សនាទូលំទលេណាស់បើយើងនិយាយទៅអ្នកដែលចម្រើនដល់វិបស្សនាបានឃើញនៅរូបរាងទាំងអស់ពិបាកជើងដល់ចុងសក់ជារបស់ដែលក្រាន់តែអោបស្ទប់ស្បែកសរសៃតែប៉ុណ្ណោះឯងទៀតមិនមានអ្វីជាគំនោនេះជាគំនោអាការៈ32តែប៉ុណ្ណឹងឯងនេះនិយាយឲ្យចំក្នុងពាក្យប្រែក្នុងវិបស្សនាឃើញរូបរាងកាយទាំងមូលរបស់យើងទាំងអស់គ្នាទូទៅទាំងសកលលោកនេះជាគំនោនៃអាការៈ32នេះអញ្ចឹងបានអ្នកដែលចម្រើនវិបស្សនាហ្នឹងដល់ចម្រើនដល់ថ្នាក់ខ្ពស់ខ្ពស់ទៅហ្នឹងឲ្យយើងចម្រើនឲ្យឃើញឫសគល់របស់វិបស្សនាឲ្យយើងឃើញពីគេហៅថាវិបស្សនាពិតហ្នឹងទេណាដែលឃើញរូបកាយរបស់យើងខាងក្នុងនេះនិងខាងកាយរបស់អ្នកដតីវាជារបស់ដែលជារបស់ដែលសាបសូន្យអញ្ចឹងបញ្ញាហ្នឹងគេចាត់ទុកថារូបកាយទាំងអស់វិបត្តិជើងអសសង្ខារជាតួសង្ខារធរជាតួរូបទេណាជាតួរូបហើយចិត្តដែលមានការទោមនស្សសោមនស្សចិត្តដែលអាក្រក់ចិត្តដែលល្អជាអនិច្ចធម្មអត្តធម្មនេះចិត្តនេះឯងដែលជាទួនាមធរអញ្ចឹងបញ្ញាគេបានឃើញរូបនិងនាមធរនេះពិតប្រាកដចូលរូបធម៌នាមធរកើតពីអីកើតពីសង្ខារតតៃនឹងឯងដែលវាមានរូប28នោះដែលជារូបបរមត្តដល់នាមបរមត្តហ្នឹងគឺមានតែចិត្តហ្នឹងចិត្តដែលទួនាមធរហ្នឹងទេទៅសម្រាប់ដឹងនៅរលអវ័យដែលមកប៉ះផ្ទប់នៅក្នុងអាយតនៈ12ហើយក៏បានប៉ះផ្ទប់ហើយបានត្រូវនឹងអារម្មណ៍
បានពាល់ត្រូវនឹងចិត្តក៏ដឹងចិត្តហ្នឹងក៏ចាំតែដឹងទេទៅតាមអារម្មណ៍ទាំងអស់នោះដល់អញ្ចឹងបញ្ញាបានឃើញសភាវៈណាទីណាហ្នឹងគឺសភាវៈផ្ទាល់ហើយកិច្ចបរិបត្តិណាទីណាកិច្ចបរិបត្តិហ្នឹងដល់ឃើញសភាវៈហ្នឹងហើយថាមិនទៀងជាទុកជាអនត្តាហើយក៏នឿយណាយដល់នឿយណាយហើយលះការប្រកាន់ឧបាទាននិងតណ្ហាបន្តិចម្ដងបន្តិចម្ដងចិត្តហ្នឹងក៏คลายទៅជាបុគ្គលមួយដែលជាសមាធិដ្ឋិដែលដើរតាមអង្គនៃមគ្គទាំង8ហើយត្រូវតាំងពីសមាធិដ្ឋិរហូតដល់សម្មាសមាធិនេះការយល់ត្រូវក្នុងជីវិតរោស៊ីប្រកបដោយមានអង្គដែលយើងកាន់សិល5យើងរោស៊ីមិនមែនមិនបានទេបានក៏ប៉ុន្តែយើងមិនប៉ះពាល់ជីវិតអ្នកដទៃសំបីតែសត្វតូចសត្វធំសំបីតែអ្វីដែលព្រះអង្គហាមឃាត់នោះញាតិញោមបានដឹងហើយកាន់សិល5ដល់សិល8ទៀតបង្កើននៅសេចក្តីបរិសុទ្ធនៃសិលបុត្រសទ្ធិដើម្បីឲ្យសិលនឹងបរិសុទ្ធឡើងនៅក្នុងគណៈដែលយើងកំពុងតែសមាធិញាតិញោមក៏បានយល់ហើយពេលដែលយើងអង្គុយសមាធិ1ម៉ោង2ម៉ោង3ម៉ោង4ម៉ោងនេះចិត្តរបស់យោគីវិចរដែលបានបដិបត្តិស្ពល់ត្រូវនៅសភាវៈចិត្តនោះឯងមិនរីមាយចិត្តនោះឯងមិនរវើរវាយចិត្តនឹងក៏លងទៅក្នុងកម្មដ្ឋានអញ្ចឹងគេហៅថាសិលដែលយើងបានរក្សាមកក្នុងគណៈចិត្តដែលបានសមាធិអប់រំគឺសិលបរិសុទ្ធចិត្តវិសុទ្ធិចិត្តនឹងមិនរកគួនមិនធ្វើអំពើអាក្រក់មិននឹកឃើញអ្វីដែលជារបស់អកុសលត្រង់មួយម៉ោងពីរម៉ោងនឹងហើយគេហៅថាអ្នកដែលមានសិលវិសុទ្ធិចិត្តវិសុទ្ធិនេះជាឫសគល់របស់វិបស្សនាសិលវិសុទ្ធិនឹងគឺសិលដែលសុទ្ធដោយយើងមិនមានការទៅធ្វើអ្វីដែលព្រះអង្គទ្រង់ហាមនេះអញ្ចឹងថែមសមាធិមួយទៀតរក្សាសិលថែមសមាធិមួយទៀតដើម្បីឲ្យចិត្តនឹងបន្ទុំនៅក្នុងសិលនឹងឲ្យរត់តែបរិសុទ្ធឡើងគេហៅថាចិត្តវិសុទ្ធិចិត្តកំពុងតែចម្រើននៅកម្មដ្ឋានដូចជាសមថៈក្នុង40នៅក្នុងអានាបានសតិចិត្តកំពុងតែឈានចូលដល់វិបស្សនាឃើញនៅសេចក្តីទុក្ខសច្ចៈឃើញទុក្ខសច្ចៈនេះឃើញទុក្ខនឹងកើតពីអ្វីឃើញទុក្ខកើតពីអយត្តៈ12តាក់ទងគ្នាដោយភាសាបាតុបនឹងហៅថាបញ្ញាទៀតហៅថាញាណដែលបានត្រាស់ដឹងនៅធម៌បសម្មាសម្ពុទ្ធដោយបន្ទាប់ពីស្ដាប់ហើយបន្ទាប់ពីបដិបត្តិហើយបន្ទាប់ពីបាសភាវៈពលត្រូវហើយក៏ធ្វើឲ្យយោគីវិចរនឹងបានត្រាស់ដឹងនៅធម៌ទាំងនោះឯងនេះអញ្ចឹងអយត្តនៈទាំង12ដែលបានពលត្រូវគ្នាភ្នែកគូនឹងរូបសម្លេងគូនឹងទជាក្លិនគូនឹងច្មោះរសគូនឹងអណ្ដាតរឹងក្តៅលហើយគូនឹងលើកាយរបស់យើងនេះផតពៈនឹងទាំងអស់នេះវាជាសុខជាទុក្ខរបស់ខណ្ឌ5នេះវាជាក្តីសុខក្តីទុក្ខដូច្នេះយើងជាបុត្រជនត្រូវមានសេចក្តីទុក្ខក្តីសុខនឹងដើរទន្ទឹមគ្នាទើបព្រះអង្គបានត្រាស់ដឹងនៅធម៌ដែលព្រះអង្គបានត្រាស់ដឹងនោះហើយព្រះអង្គយកមកប្រោះសត្វលោកនឹងឲ្យយើងត្រង់ត្រាប់ប្រណិប័តកុំធ្វើអំពើអាក្រក់ឲ្យយើងនឹងខំប្រឹងធ្វើអំពើល្អសន្សំសន្សំដោយព្រះអង្គសន្សំបារមីទាំង30អញ្ចឹងឯងរហូតដល់ព្រះអង្គបានត្រាស់ដឹងសម្មាសម្ពោធិញ្ញាណនឹងទៀតបានមកប្រោះសត្វលោកបន្តទៅទៀតអញ្ចឹងញាតិញោមពុទ្ធបរិស័ទនៅក្នុងរាត្រីនេះក៏បានដឹងពីបញ្ញាហើយថាវិបស្សនានឹងគេហៅថាតួបញ្ញាព្រោះតួបញ្ញានឹងចាក់ធ្លុះទៅក្នុងអរិយសច្ចធម៌ទាំង4នេះឲ្យឃើញសេចក្តីទុក្ខពិតឲ្យឃើញហេតុរបស់សេចក្តីទុក្ខទើបបានយើងយល់ទៅបញ្ញាបានចាក់ធ្លុះទៅបានយើងនឿយណាយក្នុងសង្ខារថាមិនមែនជារបស់ទៀងជារបស់ដែលគង់តែសាបសូន្យទាំងញាតិញោមទាំងអ្នកខ្ញុំមកកណាទាំងគុណម្ចាស់គ្រប់ព្រះអង្គទាំងស្ទុះទាំងសកលលោកត្រូវមានការសាបសូន្យជាដរាបសង្ខារតែងតែមានការរលត់ទៅជារឿយៗដូច្នេះគ្រាន់តែកើតមកត្រឹមតែបង្ហាញស្រឡាញ់ស្អប់តែប៉ុណ្្នឹងឯងទៀតនៅក្នុងលោកនេះបើសិនជាយើងលងហើយនៅក្នុង
ឥទ្ធរមនៅក្នុងអនិទ្ធរមនោះវាធ្វើឲ្យយើងអបញ្ញាមិនបានចាក់ធុទេហើយគឺជាមនុស្សដែលគេហៅថាអវិជ្ជាគ្របសង្កត់គឺមោហៈនេះឯងអញ្ចឹងមនុស្សដែលមានបញ្ញាអត់មានអវិជ្ជាទេសន្សំសន្សំរហូតបានត្រាស់ដឹងនឹងគេហៅថាបញ្ញាក្នុងកិច្ចបដិបត្តិអញ្ចឹងក៏វាដល់ម៉ោងដែរល្មមនៅក្នុងការហ្នឹងហើយយើងខ្ញុំការសុំបន្ថែមបន្តិចពីញាតិញោមនៅខេត្តបាត់ដំបងគាត់អត់ស្គាល់ថាហេតុអ្វីបានវាបស្សនាហើយតើទួបញ្ញាទេណាព្រោះបើសិនជាមិនបានស្ដាប់មិនបានបដិបត្តិទេក៏ពិបាកបយលបើបានស្ដាប់ហើយបានបដិបត្តិរឿយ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 ទេណារឿយរឿយហើយស្ដាប់ហើយស្ដាប់ទៀតបដិបត្តិទៀតសភាវៈនិងពលត្រូវរបស់យោគីបច្ចុប្បន្នអ្នកបដិបត្តិនោះហើយនឹងញាតិញោមបានឃើញទូបញ្ញាជាជាមិនខានដោយសារការបានស្ដាប់ខែសសុតតមយៈបញ្ញាមានបញ្ញាមួយដែលការស្ដាប់នេះហើយដែលការដែលយើងបានបដិបត្តិទៅក្នុងសមាធិក្នុងភាវនាហ្នឹងគេថាភាវនាមយៈបញ្ញាហ្នឹងគឺដោយសារការអប់រំផ្លូវចិត្តដោយសមាធិនឹងជួបបញ្ញាទាំងអស់ហ្នឹងហើយអញ្ចឹងម៉ោងក៏កាន់តែនេះហើយក៏ដាច់សូមអរគុណបងហ្នឹងហើយដាច់ភ្លើងក៏សូមអភ័យទោសពីញាតិញោមពុទ្ធបរិស័ទគុណកណ្ដាជាម្ចាស់គ្រប់ព្រះអង្គដែរនៅក្នុងត្រីនេះនាងខ្ញុំកណ្ដាបានវែកញែកនៅក្នុងវិបស្សនាទូបញ្ញាឲ្យញាតិញោមបានមិនបានវែងឆ្ងាយក៏ប៉ុន្តែក៏បានយល់ខ្លះៗសូមត្រីអូហើយខន្តីអភ័យអត់ទោសពីគុណម្ចាស់ដែលលោកបានជាដឹងជ្រៅជ្រៅបងនាងខ្ញុំកាសម្ដែងខ្វះតបានភ្លើងហ្នឹងហើយអគិសនីហ្នឹងហើយយើងក៏សូមបញ្ចប់នៅក្នុងកម្មវិធីមុនបញ្ចប់នៅក្នុងកម្មវិធីខ្ញុំកណ្ដាអាត្មាភាពក៏ដូចជាលោកយាយគ្រូក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងនោះអត់ឲ្យកើតឡើងអំពីការសម្ដែងប្រធរក៏ដូចជាការលើកយកនៅពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់សម្ដែងទៅឲ្យក្រែងកបជួជាមានការលើលួខ្វះខាតដោយត្រង់ចំណុចឯណានេះមួយដោយអចេតនាក៏សូមព្រះករុណាម្ចាស់ញាតិញោមពុទ្ធបរិស័ទខន្តីអភ័យទោសដល់ខ្ញុំកណ្ដាអាត្មាភាពក៏ដូចជាលោកយាយគ្រូម្យ៉ាងទៀតសូមលើកបុណ្យកុសលដែលកើតឡើងអំពីធម្មទាននេះឧទ្ទិសប្រគេនដល់ប្រសពអង្គគ្រូព្រះធម្មវិបស្សនាសម្ពុទ្ធឿនកេតុធម្មោប្រសពធម្មវិជាគ្រប់គ្រប់ព្រះអង្គដែលបានដឹកជិតធម្មទៅហើយសូមប្រសពទាំងអស់នោះទទួលតដីអរអនុមោទនីដល់បុណ្យកុសលដែលកើតឡើងអំពីធម្មទានសូមប្រគេនបុណ្យកុសលដល់អង្គគ្រូគ្រប់គ្រប់ព្រះអង្គព្រះធេរានុធេរៈគ្រប់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទអ្នកគ្រប់រូបទាំងអស់គណៈសូមបានសម្រេចទៅបុណ្យកុសលឲ្យស្មើស្មើនឹងខ្ញុំគណៈអាត្មាភិបរួមជាមួយនឹងលោកយាយគ្រូកំបីអាខានឡើយដោយសារតែម៉ោងពេលនៃកម្មវិធីបានឈានចូលមកដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំគណៈអាត្មាភិបប្រធមវិចារនៅប៉ុណ្ណោះលោកយាយគ្រូធម្មវិចារនីហេងវីសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលាសេចក្តីប្រគៀននឹងជូនដំណឹងពុទ្ធមណ្ឌលវិបស្សនាធរៈនៃព្រះរាជាណាចក្រកម្ពុជាសូមប្រគៀននឹងជម្រាបជូនដំណឹងដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គសិលវ័នសិលវតីឧបាសកឧបាសិកាទាយកទាយិកាញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានជ្រាបព័ត៌មានថាពុទ្ធមណ្ឌលវិបស្សនាធរៈមានបវៈអប់រំខ្លីសមថវិបស្សនារយៈពេល7ថ្ងៃគឺចាប់ផ្ដើមរៀងរាល់ដើមខែនីមួយៗចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7នេះតទៅអាស្រ័យហេតុដូចបានប្រគៀននឹងជម្រាបជូនដំណឹងខាងលើនេះបាទព្រះថេរានុថេរៈគ្រប់ព្រះអង្គសិលវ័នសិលវតីឧបាសកឧបាសិកាទាយកទាយិកាញាតិញោមពុទ្ធបរិស័ទទាំងអស់មានបំណងចង់បដិបត្តិឬជួយឧបត្ថម្ភកម្មវិធីនេះសូមស្វាគមន៍ដោយសមនុស្សរីករាយកម្មវិធីបដិបត្តិអប់រំចាត់ផ្នែកសមថវិបស្សនាវគ្គខ្លីដើម្បីទទួលបានព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់ពុទ្ធមណ្ឌលតាមអាសយដ្ឋានដោយខាងក្រុមនេះ
លេខទូរស័ព្ទទំនាក់ទំនង017 42 54 52 0887 89 95 999 081 7323 69 087 6 6 5 7 9អាសយដ្ឋានពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាឃុំផ្សារដែកស្រុកពញាឮខេត្តកណ្ដាលប្រទេសកម្ពុជា website dvdcc.org youtube ពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជា email vipassanathurabodhicenter@gmail.com សូមអរគុណនិងអរគុណនាមពុទ្ធបរិស័ទជួមសៃព្រះធម៌មានដូចរីនាមខាងក្រោមសៃលវតីទៀបចន្ទថាព្រមទាំងបងប្អូននិងក្មួយក្មួយផ្សាយព្រះធម៌4មិនរៀលសៃលវតីម៉ៅតឹមផ្សាយព្រះធម៌1មិនរៀលអ្នកស្រីរងមុំព្រមទាំងកូនចៅចំការអណ្ដូង5000រៀលយីហោព្រមទាំងកូនចៅវាអំពិល5000រៀលយីហេមព្រមទាំងកូនចៅវាអំពិល5000រៀលយីភីព្រមទាំងកូនចៅវាអំពិល3000រៀលអ្នកស្រីរូន10000រៀលកុមារាវ៉ាតវ៉ារីមវ៉ាតវ៉ារីតវាអំពិល10000រៀលកុមារាវ៉ារង1000រៀលយីវឿន1000រៀលស្រីពៅនឹងកូនចៅដូនប៉ុស2000រៀលលោកសេងសៀងលីចំការដង5000រៀលឧបាសិកាលីមស៊ីមវាល7 5000រៀលកុមារាពោចេងហុង5000រៀលឧបាសិកាសៀងភៀបវាល7 5000រៀលកុមារាប៊ូចេងហុង5000រៀលអ្នកស្រីលឹមយឿន2000រៀលអ្នកស្រីថាចវាល7 5000រៀលអ្នកស្រីធីតាតាឡោក2000រៀលអ្នកស្រីឌីតាឡោក2000រៀលអ្នកស្រីពោចន្ទធោវា7 10000រៀលអ្នកស្រីវិលវែងវា7 10000រៀលលោកសូនពិសីលវា3000រៀលលោកច័ន្ទនិងភារីយាលវា5000រៀលលោកឆោមយ៉ាំវា7 5000រៀលកុមារាសឿនផាន់ណាលវា5000រៀលលោកភៀកឹមយេងនិងភារីយា10000រៀលឧបាសិកានឿនព្រមទាំងកូនចៅលវា5000រៀលលោកណេតណាល់វា7 1000រៀលអ្នកស្រីភឿននិងកូនចៅលវា10000រៀលយាយធីនិងកូនចៅលបាក់ពេន5000រៀលភៀព្រមទាំងកូនចៅលវា2000រៀលភួងភៀព្រមទាំងកូនចៅលវា2000រៀលកុមារាថាត់1000រៀលក្រមវេនទី3ភូមិព្រៃវែង20000រៀលអ្នកស្រីសែមសុខាចំការដង2000រៀលកញ្ញាស្រីសា1000រៀលកញ្ញាសាន់1000រៀលស្រីឆុននិងកូន12000រៀលអ្នកស្រីឆៃវើយសាលាឃុំ3000រៀលអ្នកស្រីភុនព្រមទាំងកូនព្រិច2000រៀលអ្នកស្រីហៀងព្រមទាំងកូនក្រៀល1000រៀលលោកសេងសារ៉ូននិងពូចាន់ណានិរោធ
20,000 រៀលព្រំយឿនព្រមទាំងកូនចៅវៀម 7,500 រៀលឧបាសិកាតូចតេងព្រមទាំងបុត្រចំការដង 5,000 រៀលស្រីភៀននិងកូនចៅចំការដង 5,000 រៀលក្រុមវេនទី4ព្រៃវែង 11,000 រៀលកុមារីសិលា 1,000 រៀលលោកច្រឹកសោភ័ណ្ឌព្រមទាំងបុត្រ5,000 រៀលលោកឃាចនាព្រមទាំងភរិយា 5,000 រៀលលោកសំណាង 10,000 រៀលលោកចំរើនពងរ 10,000 រៀលលោកធារាព្រមទាំងភរិយានិងបុត្រក្តីតាចិន 5,000 រៀលលោកកុសលស្រីមុំព្រមទាំងបុត្រក្តីតាចិន 10,000 រៀលអ្នកស្រីដាលីនព្រមទាំងបុត្រប្រៃវែង 3,000 រៀលអ្នកស្រីពលចនាក្តីតាចិន 5,000 រៀលអ្នកស្រីចេនគឹមក្តីតាចិន 5,000 រៀលលោកមៀកសុវណ្ណព្រមទាំងភរិយាធីអោក 2 ដុល្លារអូបាសិកាគឹមណៃព្រមទាំងស្វាមីនិងបុត្រធីអោក 8,000 រៀលលោកតាជីមហូនព្រមទាំងបុត្ររំលង 8,000 រៀលលោកតាតែកុកអេងរំលង 3,000 រៀលលោកហួតព្រមទាំងភរិយាប្រៃជុំ 1,000 រៀលអូបាសិកាទឹមព្រមទាំងកូនចៅប្រៃជុំប្រៃជ្រុំ 1,000 រៀលអូបាសិកាឃឹមព្រមទាំងកូនចៅប្រៃជុំ 1,000 រៀលអូបាសិកាគឿនព្រមទាំងកូនចៅប្រៃជុំ 2,000 រៀលអូបាសិការុនព្រមទាំងស្វាមីនិងបុត្រប្រៃជ្រុំ 10,000 រៀលលោកថាចព្រមទាំងកូនចៅប្រៃជុំ 1,000 រៀលអូបាសិកាតែមព្រមទាំងកូនចៅប្រៃជ្រុំ 1,000 រៀលអូបាសិកាសំហេងថុលរំចេក 10,000 រៀលអ្នកស្រីហើមហ៊ីងព្រមទាំងកូនចៅភ្នំពេញ 10,000 រៀលអ្នកស្រីសៀងឡែងអ្នកស្រីសៀងឡែងព្រមទាំងបុត្រចំការដូង 3,000 រៀលអ្នកស្រីថុលព្រមទាំងបុត្រវៀម 7,000 រៀលលោកវត្តតាផៃ 1,000 រៀលអ្នកស្រីម៉ាប់តាផៃ 1,000 រៀលអ្នកស្រីហ៊ុនហេនព្រមទាំងកូនចៅតាផៃ 2,000 រៀលលោកទៀងព្រមទាំងមេដាបៃដាតាផៃ 10,000 រៀលលោកសំថេនព្រមទាំងភរិយាតាផៃ 4,000 រៀលកុមារីសូមុំតាផៃ 2,000 រៀលលោកតាអ៊ុលមុំព្រមទាំងបុត្រប្រៃវែង 10,000 រៀលលោកម៉ៅស្រីលាក់ប្រៃវែង 5,000 រៀលកុមារីរ៉ាឌីភូមិ11 2,700 រៀលអ្នកស្រីអឿនព្រមទាំងស្វាមីនិងបុត្រដូនប៉ោះ 10,000 រៀលអ្នកស្រីចេងពលព្រមទាំងបុត្រដូនប៉ោះ 10,000 រៀលកុមារីសេងអាយដូនប៉ោះ 5,000 រៀលអ្នកស្រីគឿនមីព្រមទាំងបុត្រភូមិ11 1,000 រៀលអ្នកស្រីគន្ធាព្រមទាំងបុត្រភូមិ11 10,000 រៀលឧបាសិកានួនយ៉ាងប្រៃវែង 4,000 រៀលឧបាសិកាថុលព្រមទាំងស្វាមីភូមិត្រៀល 10,000 រៀលយាយយេតភ្នំពេញថ្មី 500 រៀលយាយលឿងស្វាយផា 2,000 រៀលកុមារីឡានស្រីនិចត្រៀល 500 រៀលយាយយេនភ្នំពេញថ្មី 1,500 រៀលលោកដាម៉ៅព្រមទាំងភរិយាជួមជ្រៃ 1,500 រៀលលោកហេមុំ
ជួមជ្រៃ2000រៀលលោកធាច័ន្ទលីជួមជ្រៃ2000រៀលលោកម៉ៅព្រមទាំងភិរិយាជួមជ្រៃ2000រៀលលោកយ៉ាន់យៀងស្វាយចោ2000រៀលកុមារីសុគីស្វាយចោ2000រៀលសូមថ្លែងអំណរអរគុណដល់ពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមឧបត្ថម្ភគាំទ្រក្នុងការផ្សព្វផ្សាយនេះសូមជួបទីនឹងពុទ្ធពោទាំងឡាយ4ប្រការនិងសម្បត្តិទាំងឡាយ3ប្រការបើពុទ្ធបរិស័ទទាំងអស់ប្រាថ្នានៅពុទ្ធពោណាឬក៏សម្បត្តិណាសូមឲ្យបានសម្រេចដោយសេចក្តីបំណងប៉ងប្រាថ្នាកុំបីអខានឡើយសូមអនុមោទនី